ខ្ញុំមកពួនអ្នកកៅ3ខ្ញុំមកពីអ្នកនេះដោយសារកូនខ្ញុំមកវាឆ្លាញ់កូនអ្នកឥឡូវនឹងចង់តែឲ្យថាមកស្ដីតែកូនអ្នកអីចឹងណាចាមិញនាកាដំបូងដែលខ្ញុំមកលេងចឹងតែមិញខ្ញុំមានសិគុណតិចជួយជូនមិនច្រើនទេណាមិញកំរាស់នឹងទេបើតែខ្ញុំអត់បានរាប់ដែរព្រោះមកពីយកផ្ទះមកនឹងអត់បានរាប់ផ្ទះយកទៀនយកមកប៉ុណ្ណឹងគាត់អីទៅចេះទៅអីម៉ែ Thank you.